Hello សួស្តីបងប្អូនថ្ងៃនេះជួបនៅខ្ញុំម្ដងទៀតហើយព្រោះខានចេញវីដេអូបាន2ថ្ងៃឥឡូវចេញវីដេអូទៀតហើយកុំភ្លេចទស្សនាផងបងប្អូនថ្ងៃនេះបង្រៀនធ្វើខ្សែដៃជាបាក់ឆាបមានកថាមួយគូហើយមួយយោកបបមួយបានមើលហើយកុំភ្លេចជួយចុច Subscribe ឬក៏ជាវឲ្យដាក់រូបកណ្ដឹងផងបងប្អូនហើយកុំភ្លេច comment នៅក្រោមវីដេអូខ្ញុំផងបើខ្ញុំបានមើល comment ហើយចាំខ្ញុំនឹងសូមបងប្អូនវិញតើឥឡូវកុំឲ្យខាតពេលយូរទស្សនាទាំងអស់គ្នា